ឲ្យទៅបរិជ្ជបុត្រនឹងបរិជ្ជបុត្រនឹងក៏ធ្វើតាមនេះចាប់ដើមបិទទ្វារនគរគ្រប់ទិសទាំង4នេះញោមហើយបិទនឹងមិនបិទតិចតួចអី7ឆ្នាំ7ឆ្នាំហើយក៏នៅតែមនុស្សចេញចូលបានហេតុអីបានចេញចូលបានវានៅមានច្រកតូចតូចយើងសម្ងាយនេះហៅថាច្រកអីច្រកលបៀងច្រកអីណាច្រកអីច្រកតូចតូចហ្នឹងឯងហ្នឹងហើយនៅចេញនៅចូលបានចឹងបបីពមេដាហ្នឹងលួចផ្ញើសារហ្នឹងទៅទៀតណាអាកូនឥឡូវហ្នឹងយើងច្រកទាំង4ហ្នឹងបានបិទហើយនៅអាច្រកតូចតាចហ្នឹងនៅតែមនុស្សចេញចូលបានអញ្ចឹងបរិជាហ្នឹងមិនអាចបរិជាហ្នឹងមិនអាចសគត់ឬក៏សោយទីវង្គតស្លាប់បាត់បង់ជីវិតដោយបជារះងើបតតាំងបានទេព្រោះមានច្រកតូចតូចហ្នឹងចេញចូលបានឲ្យកូនបិទនឹងទៀតនេះញោមបិទនឹងទៀតអស់7ថ្ងៃញាតិញោមញាតិញោមអស់7ថ្ងៃមិនចាំបាច់មកសម្លាប់ខ្លួនឯងនឹងបជារះកលាហលកើតឡើងទៅបាតកម្មពេញទឹកពេញដីគុបកម្មសម្លាប់កាត់បស័យស័កព្រះរាជានឹងស្លាប់ទៅញាតិញោមញាតិញោមស្លាប់បាត់ហើយស្លាប់មិញហ្នឹងតែទីមង្គតបាត់ក៏បានសំដោះពមេដាហ្នឹងពមេដាទៅជាមហាក្សត្រីយានីអីចឹងទៅឲ្យខ្លួនហ្នឹងបានគ្រប់គ្រងនគរពរាណសីវិញជំនួសបបីដាណាហូហែមករហូតដល់មកនេះសាសនារបស់ព្រះសមណគោតមរមគ្រូនៃយើងនេះបានមានប្រវត្តិរឿងរ៉ាវកើតនៅក្នុងតកូលស្ដេចដែរឈ្មោះនាងអីម្ដាយព្រះសីវលីឈ្មោះអីញាតិញោមញាតិញោមណាស្គាល់ណោះស្បាត់ប្រាប់ស្ដាប់អើយណាស្ដាប់រួចអីតាស្ដាប់ដល់កាលនោះណាកើតក្នុងតកូលស្ដេចដែរព្រះនាមសុបវាសាកោសយធីតាជាកោសយវង្សហើយពមេដាហ្នឹងបបីដាហ្នឹងមកពីសាក្យវង្សអញ្ចឹងស្ដេចដូចគ្នាហើយព្រះសីវលីហ្នឹងជារាជបុត្រមួយដែរណាញាតិញោមប៉ុន្តែអកុសលវិបាកហ្នឹងវាឲ្យផលឲ្យនឹងមកនៅក្នុងគោម្ដាយហ្នឹងប្រហែលឆ្នាំញាតិញោមមិនបានដឹងណាហេតុអីបាននៅក្នុងគោហ្នឹងយូរប្លែណាមកព្រះអង្គបិទទ្វារចេះអស់ហើយលោកដូចមិនបាច់ទេអីទៀតទេណាញាតិញោមអើញាតិញោមទៅចេះតែមួយទេបាទញាតិញោមនៅច្រើនទៀតណាអញ្ចឹងរឿងរ៉ាវហ្នឹងក្នុងកូននៃនាងសុបវាសាកោសយធីតាអស់7ឆ្នាំ7ខែនេះ7ថ្ងៃមុននឹងប្រសូតនឹងនាងឈឺចាប់ខ្លាំងណាស់ញាតិញោមគិតគូទៅស្ត្រីនឹងដឹងបើចង់ដឹងស្លាប់រស់អីមិនមកឲ្យសួរស្ត្រីនឹងដោយពាក្យបុរាណលោកពោលថាម៉េចស្ដាប់ផ្គោឲ្យស្ដាប់ក្នុងពោះមិនចឹងញាតិញោមបើចង់ដឹងស្លាប់រស់ទៅសួរស្រីស្រីនិយាយទៅពេលប្រសូតបុត្រពេលកើតអីហ្នឹងយើងតែ9ខែ10ថ្ងៃដឹងមកអានេះមិន9ខែអីហ្នឹងលើសតែមួយថ្ងៃពីរហ្នឹងធាក់ថុយទៅមុខទៅក្រោយទៅស្ដាំទៅឆ្វេងផ្លេចកើតជើងត្បូង7ឆ្នាំញាតិញោមគិតមើលញាតិញោមទុកប៉ុណ្ណាធំធេងណា7ឆ្នាំហើយ7ខែហើយមុននឹងប្រសូតមកនោះ7ថ្ងៃទៀតទុកខ្លាំងមែនទេ ប៉ុន្តែសុពវាសាកោសយធីតានឹងជាអរិយបុគ្គលថ្នាក់សោតាបានជួបព្រះសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងបានស្ដាប់ធម៌ទៅបានត្រាស់ដឹងនៅសច្ចធម៌ជាអរិយបុគ្គលថ្នាក់ទី1សោតាញាតិញោមស្គាល់សោតាសោតាដោយលោកប្រាប់ចឹងហើយសុពវាសាកោសយធីតានឹងជាអរិយបុគ្គលថ្នាក់ទី1ដល់សេចក្តីទុកនោះវាគ្របសង្កត់ខ្លាំងពេកទៅនឹកឃើញព្រះសម្មាសម្ពុទ្ធនឹកឃើញព្រះសម្មាសម្ពុទ្ធប្រើស្វាមីនឹងរាជាដែលជាស្វាមីនឹងឲ្យទៅប្រាប់ព័ត៌មានដំណឹងដល់ព្រះសម្ពុទ្ធថាឥឡូវនេះនាងសុពវាសាកោសយធីតាកំពុងតែមានសេចក្តីទុក្ខគ្របសង្កត់ដោយការប្រសូតបុត្រមិនរួចអស់ចំនួន7ឆ្នាំ7ខែឥឡូវប្រហែលថ្ងៃនេះធ្វើទុក្ខខ្លាំងណាស់ព្រះអង្គហើយសូមព្រះអង្គទទួលដឹងឮជ្រាបជាព័ត៌មានព្រះពុទ្ធលោកមិនបានចេះស្ដោះចេះផ្លុំអីនឹងទេក៏នៅលោកពោលព្រះពុទ្ធវាចាព្រោះញាតិញោមវិទ្យាថានឹងអាត្មាចាំសូវបានសុខនៃហោតុសុពវាសាកោសយធីតាធីតាបត្តាបត្តាំងអរោគំជាយតោនឹងបល័យសុទ្ធណាណាគឺរួយតែមិនប្រែតែមិនអូចាំទៅវិញចាំគាត់បានដល់ជួយប្រែណាប្តីនឹងកែនឹងញោមសុខនៃហោតោសុពវាសាកោសយធីតាបត្តាសូមឲ្យសុពវាសាកោសយធីតាបាននៅសេចក្តីសុខប្រសូតបុត្រកុំឲ្យមានរោគសូមឲ្យបុត្ររបស់នាងប្រសូតមកកុំឲ្យមានរោគចំតំណាលនឹងពុទ្ធិកាដែលព្រះអង្គឆ្លើយតបនឹងស្វាមីហ្នឹងដែលទៅទូលទៅប្រាប់ហ្នឹងណាញាតិញោមញាតិញោមដោយញាតិញោមមកទូលគ្រូចៅតិកាពោក្នុងចឹងអើយម៉ែកណាហ្នឹងក៏ឈឺចេះឈឺចុះមួយប្រាប់ព័ត៌មានឲ្យតែគុណបានដឹងតំណាលនឹងអាប្រាប់នោះម៉ែស្លាប់មកទៅញាតិញោមមកចាំអញ្ចឹងណាចង់មានមិននេះព្រះពុទ្ធលោកឆ្លើយតបចំពោះស្វាមីរបស់នាងសុពវាសានសូមឲ្យនាងសុពវាសាកោសយធីតានឹងបាននៅសេចក្តីសុខប្រសូតបុត្រកុំឲ្យមានរោគសូមឲ្យបុត្ររបស់នាងប្រសូតមកកុំឲ្យមានរោគសម្រាលពេលដែលព្រះពុទ្ធដីកាកំពុងតែបន្លឺឡើងក្នុងគម្ពីរលោកសម្ដែងថាហាក់បីដូចជាតោទឹកដែលត្រូវភ្លៀងហ្នឹងហូរមកអញ្ចឹងញាតិញោមមិនពិបាកមកយ៉ាយ៉ាងពេលហ្នឹងញាតិញោមពពួកញាតិណាដែលត្រូវបងប្អូនជាដូនមួយជាទួតជាលួតជាលាជាគ្នាអីហ្នឹងឃើញទុកលំបាករបស់នាងហ្នឹងខ្លះណាក៏យំទៅខ្លះណាអីហ្នឹងទឹកភ្នែកមិនទាន់ស្ងួតផងបែរជាអីទេណាសបាយរីករាយទូណាទឹកភ្នែកមិនទាន់ស្ងួតផងសបាយអូសាច់ក្អាស់ក្អាយនឹងក៏គេបានដាក់ឈ្មោះនេះដែលយើងពុទ្ធបដិមាយើងបានធ្វើបដិស្ថាននាពេលនេះព្រះនាមសីយវលីជនអ្នកញ៉ាំងសេចក្តីទុក្ខអ្នកទាំងអស់គ្នាឲ្យសប្បាយណាយណងញ៉ាំងសេចក្តីទុក្ខរបស់ពពួកញាតិហ្នឹងដែលកំពុងតែកើតទុក្ខព្រោះឃើញការលំបាកនៃការប្រសូតរបស់នាងហ្នឹង របស់នាងវាលំបាកពេកញាតិញោមអា7ឆ្នាំនឹងវាលំបាកខ្លាំងហើយប៉ុន្តែយូរយូរទៅវាស៊ាំទៅមិនសូវនឹងប៉ុន្តែអា7ថ្ងៃរៀបនឹងប្រសូតនោះវាខ្លាំងខ្លាញាតិញោមញាតិញោមទៅវាខ្លាំងខ្លាអញ្ចឹងទៅធ្វើឲ្យនាងនឹងធ្វើឲ្យពពួកញាតិនឹងទុកអារម្មណ៍មិនបានយកនេះសណិតសំណោះស្រាប់តែអាណិតសំណងទិនបានអីនេះផងក៏ប្រសូតបត់មកញាតិញោមបែរទៅជាសំលេងក្អាកក្អាយនឹងសបាយឡើងវិញជនដែលញ៉ាំងពពួកញាតឲ្យមានសេចក្តីទុកនោះឲ្យរួចទុកមកវិញឲ្យសបាយចិត្តមកវិញបានពនាមថាព្រះព្រះអីញោមសីវលីអនុមោទនីមិនចាំចប់ទេបាទមិនមកវគ្គសិននេះអញ្ចឹងដល់ពេលហ្នឹងញាតិញោមស្វាមីត្រឡប់ទៅវិញចាប់ទៅវិញនោះវាភរិយាខ្លួនឯងមកប្រសូតបុត្របានហើយហើយអាពេលដែលមកជួបព្រះសម្ពុទ្ធហើយនឹងប្រាប់អំពីទុក្ខលំបាករបស់នាងនឹងយ៉ាងម៉េចយ៉ាងម៉ាដំណើរគ្នានឹងពេលហ្នឹងក៏ប្រសូតបុត្រស្វាមីនឹងមានសេចក្តីជ្រះថ្លាណាស់ញាតិញោមអញ្ចឹងភរិយាដើម្បីញ៉ាំងស្វាមីនឹងឲ្យរឹងរិតតែជ្រះថ្លាចំពោះគុណព្រះពុទ្ធនឹងក៏បានប្រើស្វាមីនឹងទៅម្ដងទៀតនិមន្តព្រះអង្គមកទទួលចង្ហាន់នៅវត្តពោក្នុងស្អែកប្រហែលតុកមកញាតិញោម50តុកមន្តភិក្ខុសង្ឃមានពពុទ្ធជាប្រធាននឹងមកទទួលផុតនៅនឹងផ្ទះនាងសុពវាសាដើម្បីញ៉ាំងសទ្ធារបស់ស្វាមីនឹងឲ្យរឹងរិតតែប្រសើរឡើងហើយធម្មតាញាតិញោមសប្បាយចិត្តជាងទៅឃើញប្តីសប្បាយចិត្តបានទៅជួបលោកជួបព្រះអីចឹងទៅញាតិញោមចឹងទៅនាំស្វាមីនឹងឲ្យចម្រើនសេចក្តីល្អកាប់ជួនអីពេលនោះព្រះសម្ពុទ្ធជួបណាត់នេះមានជួបណាត់ណាពុទ្ធជួបណាត់នឹងណាបានទទួលការនិមន្តអំពីញោមឧបថៈរបស់ព្រះមហាមោគលានហើយញោមឧបថៈព្រះមហាមោគលាននឹងលោកគាត់និមន្តព្រះសង្ឃមានពពុទ្ធជាប្រធានទៅទទួលចង្ហាន់ថ្ងៃស្អែកនៅផ្ទះគាត់7ថ្ងៃដល់ល្ងាចឡើងស្វាមីរបស់នាងសុពវាសាទៅនិមន្តព្រះសម្ពុទ្ធឲ្យមកទទួលចង្ហាន់ថ្ងៃស្អែកដែរញោមអញ្ចឹងពពុទ្ធជាប់ណាត់ជួបជាប់អត់ញោមជាប់ឬក៏មិនជាប់សួរទៅបង្ើយជាប់ឬមិនជាប់មិនបានដឹងតែជាប់ទទួលនិមន្តរបស់ញោមឧបថៈព្រះមហាមោគលានរួចហើយពេលនោះពពុទ្ធលោកត្រាស់ហៅព្រះមហាមោគលាននោះឲ្យទៅចរចាជាមួយញោមឧបថៈហ្នឹងនិយាយចរចាថាម៉េចឲ្យញោមឧបថៈរបស់ព្រះមហាមោគលានហ្នឹងចាំរួចពីមួយអាទិត្យក្រោយទៅចាំឲ្យគាត់នឹងធ្វើបន្តទៅដោយសារតែនាងមានសេចក្តីជ្រះថ្លាក្នុងការប្រសូតបុត្រឲ្យញ៉ាំងការជ្រះថ្លារបស់ស្វាមីឲ្យរឹងរិតតែចម្រើនឡើងបានឲ្យទទួលការនិមន្តព្រះពុទ្ធឆាន់មួយលើដោយព្រះភិក្ខុសង្ឃឲ្យព្រះមហាមោគលានទៅចរចានឹងញោមឧបថៈបនលោកបញ្ញោមឧបថៈរបស់ព្រះមហាមោគលានហ្នឹងលោកមានលក្ខខណ្ឌយ៉ាងហ្នឹងមុននឹងឲ្យលះបង់នៅការនិមន្តហ្នឹងឲ្យឲ្យការទទួលចង្ហាន់ដល់នាងសុពវាសាអ្នកធ្វើវិញមានលក្ខខណ្ឌ3ចំពោះព្រះមហាមោគលានញោមចង់ដឹងលក្ខខណ្ឌនឹងអត់ញោមលក្ខខណ្ឌទី1សូមឲ្យលោកម្ចាស់ណារក្សានៅជីវិតរបស់ខ្ញុំកណារវាងមួយអាទិត្យណាតែខ្ញុំកណាទៅវាស្លាប់មុនទៅមិនបានធ្វើបុណ្យសូមលោកម្ចាស់រក្សាឲ្យខ្ញុំកណាផងនឹងស្ដាប់ឲ្យច្បាស់ញាតិញោមពាក្យនឹងពីរោះហ៎បាទចូលលោកម្ចាស់រក្សាជីវិតឲ្យខ្ញុំកណា ទី1ទី2សូមលោកម្ចាស់រក្សានៅទ្រព្យសម្បត្តិរបស់ខ្ញុំកណាផងក្រែងរវាងមួយអាទិត្យនេះវាបាត់បង់ដោយភ្លើងចេះនេះភ្លើងចេះភ្លើងឆេះទឹកលិចចោលលួចចោលប្លន់វាអស់ទៅជួយធូនីកលាប់ផែនដីអីយ៉ាងម៉េចយ៉ាងម៉ាយទៅវាអស់អាទ្រព្យសម្បត្តិហ្នឹងខ្ញុំកណាអត់មានឱកាសធ្វើបុណ្យទេនឹងទី2ដល់តនេះញោមញោមទី3ចុងក្រោយសូមលោកម្ចាស់រក្សាសទ្ធាឲ្យខ្ញុំកណាផងចាំទេទាំង3ហ្នឹងចាំខ្ញុំចាំបើចាំពិសេសណាស់ញោមទី1រក្សាជីវិតទី2រក្សាទ្រព្យទី3រក្សាសទ្ធាហើយព្រះមហាមោគលានញាតិញោមដឹងហើយអធិមន្តានំយតិទាំងមហាមោគលានោលោកជាកំពូលលឹះភិក្ខុទាំងឡាយខាងផ្នែកផ្នែកអីញាតិញោមមានរិទ្ធព្រះមហាមោគលានលោកប្រមើលមើលនៅក្នុងកិច្ចពិធីបុណ្យលោកចឹងទៅលោកទទួលយកតែរបស់ពីរទេទី1ជីវិតទី2ទ្រព្យណាញាតិញោមយកលោករក្សាបានតែពីរទេអាត្មារក្សាជីវិតឲ្យញោមបានមួយអាទិត្យអាត្មារក្សាទ្រព្យឲ្យញោមបានមួយអាទិត្យនឹងមិនបាត់បង់ទៅណាទេប៉ិនសទ្ធាញាតិញោមរក្សាខ្លួនឯងចោលញាតិញោមញាតិញោមពិសេសទេញាតិញោមហេតុអីបានញោមឧបថៈបុណ្យព្រះមហាមោគលាននឹងឲ្យរក្សាឲ្យញោមនឹងរក្សាសទ្ធាដោយខ្លួនឯងព្រោះសទ្ធានឹងជារបស់សំខាន់មួយញាតិញោមទោះបីយើងមានជីវិតហើយយើងមានទ្រព្យសម្បត្តិហើយប៉ុន្តែខ្វះសទ្ធាយ៉ាងម៉េចដែរធ្វើបានអត់1001អង្គប្រគេនលោកបានទេព្រឹកមិញបើយើងអត់សទ្ធានឹងបានដែរសំខាន់ណាស់ញាតិញោមយើងមានទ្រព្យទ្រព្យក៏មានជីវិតក៏រស់នៅប៉ុន្តែអត់មានសទ្ធាអត់មានការជាជាអត់មានការជាត្រាស់ដឹងរបស់ព្រះដ៏មានពព្រាមិនអាចទៅរួចទេដល់តនេះញាតិញោមចឹងសទ្ធានេះជារបស់សំខាន់មួយដែលយើងមិនអាចអត់បានមានជីវិតក៏ដោយមានទ្រព្យក៏ដោយប៉ុន្តែយើងគ្មានសទ្ធាហើយគ្មានការលះបង់ទេមានការមកបូជាលះបង់ឯណាកសាងកុដិសេនាសនៈប្រគេនព្រះសង្ឃដោះទឹកអីក្នុងវត្តក្នុងវាអារាមនឹងទេញាតិញោមដោយសារតែញាតិញោមមានសទ្ធានឹងឯងអញ្ចឹងបានព្រះពុទ្ធដីកាលោកសម្ដែងថាម៉េចទ្វារព្រះនិព្វាននឹងបើកហើយធ្លាប់ឮហីញាតិញោមទ្វារនៃព្រះនិព្វាននឹងបើកហើយសត្វដែលមានសោតៈគឺត្រជាចូលបញ្ចេញនៅដៃគឺសទ្ធាស្ដាប់ដោយល្អចោញាតិញោមមានគ្រប់គ្នាហើយនៅមានហើយនៅមាននឹងឯងបានញោមលះបង់នោះបានញោមធ្វើនឹងអញ្ចឹងបានមិនព្រះមិនញោមឧបថៈរបស់ព្រះមហាមោគលាននឹងលោកចង់ឲ្យលោកម្ចាស់កូនបនគាត់នឹងរក្សានៅរបស់នេះដើម្បីចង់ឲ្យពន្យល់ណែនាំដល់អ្នកប្រជាជនចំនួនក្រោយព្រោះញោមឧបថៈរបស់ព្រះមហាមោគលានជាបុគ្គលត្រាស់ដឹងនៅអរិយសច្ចធម៌ជាបុគ្គលសោតាយល់ដឹងច្បាស់សទ្ធាមិនកម្រើកឡើងបើយើងបថុជននៅមានកម្រើកទេមានកើទេនឹងអត់ញោមកលែងកលោកលែងកលោមកអញ្ចឹងមានសទ្ធាហើយមានសទ្ធាជ្រះថ្លាហើយធ្វើថ្ងៃនេះឲ្យហើយអចេកិច្ចមាតបាំងកោជញ្ញាមរណੰសវេសេចក្តីល្អបុណ្យកុសលនឹងញាតិញោមក៏បីធ្វើថ្ងៃនេះឲ្យហើយនរណាឡើយនឹងដឹងថាសេចក្តីស្លាប់មាននៅក្នុងថ្ងៃស្អែក ចឹងបានញាតិញោមខំប្រឹងនេះបានជាប្រសង់អាចារ្យកម្មការនឹងលោកឆ្លងឲ្យហើយនេះតាមដល់កម្មវិធីស្រុកទេសអីយើងចឹងលោកមិនគួរធ្វើអីទេណាញាតិញោមដឹងតែញាតិញោមនឹងសេដ្ឋកិច្ចនឹងវាធ្លាក់ចុះមួយចំនួនហើយប៉ុន្តែសេដ្ឋកិច្ចតែខាងក្រៅទេប៉ុន្តែខាងក្នុងញាតិញោមធ្លាក់ទេធ្លាក់ឬក៏មិនធ្លាក់ស្ងាត់បានធ្លាក់អីញាតិញោមខាងក្នុងបើធ្លាក់មិនមកទេញាតិញោមមកពីមិនធ្លាក់នឹងឯងបាននាំគ្នាមកតិចច្រើនអីយ៉ាងណាចេះតែអញ្ជើញចូលរួមគ្រប់តាវាងវត្តនឹងជាពិសេសប្រសង់ច្រើនអង្គក្នុងទីអារាមពោវិលពោក្នុងសង្កែកណ្ដាលច្រើនណាស់ញាតិញោមហើយប្រសង់ដែលចេញចាកផ្ទះចូលមកកាន់ភ្នោះបួសជាបព្វជិតនេះមិនតកូលឯកឧត្តមអុកញ៉ាកហបតីអីទេសិតតែចេញពីតកូលកសិករអាត្មានេះមិនកូនប្រអិនប្រព្រំឯណាញាតិញោមមិនអុកញ៉ាឯណាសើអុកអីទៅថាអុកញ៉ាចោចុះទៅមកចេញពីកន្លែងនឹងទាំងអស់គ្នាហ្នឹងណាកេញណៅមករួយអីហ្នឹងតលោកតលន់ណាមិនតលោកតលន់តាំងពីមកពីផ្ទះឯណាញាតិញោមសង្គម7គោមនេះអាត្មាទៀតនោះតែមកដល់លោកហើមបរោមិនអីបានហើមគួរហើមនឹងឯងញាតិញោមតែចេញពីពេទ្យផងតែវះថ្មីថ្មីគ្រោះជាគេមិនវះត្រូវកន្លែងដែលត្រូវវះហ្នឹងញោមមកចេះប្រាប់លោកដែរអត់អីទេតែមកអាត្មាចូលពេទ្យលោកទៅមើលដែរទៅសួរអាត្មាថាគ្រូអត់អីទេមិនអីទេចាំអីទេនៅអាចប្រព្រឹត្តទៅបានអីមិនមើលជើងនោះដូចខ្មោចដូចជើងជើងអាត្មាណាលោកភ័យលោកដែរគ្រូអត់អីទេមិនអីទេមិនតាមអីនៅឡើយទេតែដល់លោកវិញអាត្មាសួរលោកមិនអីដែរទេបានប៉ះពិលស្ទាបស្ទងអីដែរអត់មានបាត់អីទេមិនហឹងមកញោមតែគេទៅវាខុសកន្លែងដល់វាបៀតតែគ្នាអញ្ចឹងមិនវាហាដុំគីទៅវាហាដុំអីផ្សេងណាញោមញោមតែមិននិយាយបច្ច័យបច្ច័យទេយើងនិយាយការពិតមិនប្រឌិតឲ្យញាតិញោមបាននេះទេពេលខ្លះយើងចិត្តបារម្ភដែរណាញាតិញោមហើយវ័យប៉ុណ្ណឹងប៉ុណ្ណឹងហើយមានសល់អីក្រៅពីជាតិស្ករជាតិផ្អែមលើសឈាមជាតិខ្លាញ់នេះអាស៊ីតពេញធឹងណាគេមានតែ10ទេលោក120អាស៊ីតញាតិញោមមិនមកអាស៊ីតបានវាហើមមកស្ករវាស្រកវ័យប៉ុណ្ណឹងហ្នឹងចាយអស់ហើយមកឈឹមមកវ័យហ្នឹងអស់អាលីងឥឡូវនៅសល់ថាវ័យចុងក្រោយនេះគឺវ័យបាច់នឹងឯងស្អីគេវ័យបាច់ញាតិញោមបាច់ឈឹមហ្នឹងវ័យចុងក្រោយវ័យបាច់ហ្នឹងបពេចបបាច់ប្រហែសដួលព្រុសប្រុចបើបើប្រុចទៅភ្លាមវាមិនអីទៅយណាទៅតែមួយកណាត់នៅមួយកណាត់ណាបារម្ភចឹងទៅឲ្យទៅមិនទាំងអស់បើទៅទាំងអស់វាអត់អីវិញទេលឹងទៅបាត់ទៅណាញាតិញោមប៉ុន្តែអាទៅមួយកណាត់នៅមួយកណាត់នេះមិនងាយទេញាតិញោមហើយគីឡូប៉ុណ្ណឹងអីណាគេទៅលើកទៅពមៀលមានតែគេអូសហ្នឹងឯងដាក់ខ្សែកាបទៅទីងគ្រឺតគ្រឺតហ្នឹងទៅណានេះចង់ថាវារោគគាហ្នឹងវាមានគ្រប់គ្នាហើយទៅមករហូតទៅមានអីវាគ្មានអីខ្លាំងជាកម្លាំងកម្មទេហេតុបច្ច័យគ្រប់គ្រប់ហើយណដ្ឋិកម្មੰសមੰពលំគ្មានកម្លាំងអ្វីស្មើនឹងកម្លាំងកម្មឡើយរៀបចំយើងចង់បានចេះយើងចង់បានចោះចឹងបានយើងមានទ្រព្យសម្បត្តិយើងមានជីវិតហើយគួរបណ្ដោះសទ្ធាឲ្យហើយណាញាតិញោម ព្រោះជីវិតហ្នឹងវាអត់ទៀងទាត់ខិតថេរជេរកាលទេទាំងញោមទាំងអាត្មាហ្នឹងដែលជួបមុខគ្នាបានប្រមាណទៀតតិចទៀតហ្នឹងគឺត្រឡប់ទៅវិញអស់ហើយអាត្មាទៅវត្តទៅញោមទៅផ្ទះទៅបាទអាហ្នឹងយើងទៅនៅជួបគ្នាប៉ិនកុំឲ្យទៅលើយទៅហើយព្រឹកមកវិញទៀតកុំឲ្យទៅពេលល្ងាចទៅបាត់ទៅព្រឹកមិញឃើញឬថាមិនទេដួលកតុកទឹកមិនទេដល់លើមើលកញ្ចណោមិនចមិនគួយស្ដាប់ធរតែងាកមិញសំណោះលោកដល់ហើមចង់ប្រេះហើយនៅតែលោកទៅតែបានទៀតញាតិញោមញាតិញោមយល់អត់យល់ថាម៉េចហើមនឹងឯងបងលោកហើមណាអញ្ចឹងចង់ចម្រើនពោញាតិញោមថាបែបហ្នឹងអញ្ចឹងកិច្ចសទ្ធានេះសូម្បីតែព្រះអរិយបុគ្គលលោកមានឫទ្ធិមានអំណាចយ៉ាងណាក៏លោករក្សាមិនបានឡើយគឺរក្សាដោយខ្លួនឯងណាញាតិញោមបណ្ដោះដោយខ្លួនឯងយើងធ្វើដោយខ្លួនឯងដែលឈ្មោះថាអរិយទ្រព្យទី1សំខាន់ហ្នឹងគឺសទ្ធាធនំនេះឯងទ្រព្យគឺសទ្ធាចឹងតែយើងមានសទ្ធាទោះបីយើងមានលទ្ធភាពទ្រព្យសម្បត្តិអីធំដុំយើងនៅតែធ្វើបានមានធ្វើបុណ្យអត់អស់លុយអត់ញាតិញោមមានទេមានយើងស្អែកមិនបាច់ចូលទេបងមកធ្វើអត់អស់លុយទៅបានណាឆ្លងអីយើងមិនបាច់ទេបុណ្យដែលអស់លុយគឺបុណ្យអីញាតិញោមបាទបុណ្យដែលអស់លុយបុណ្យដែលអីបុណ្យអីគេបុណ្យថ្នាក់ទានទាននិយៈបុណ្យសម្រាប់ដោយការឲ្យឲ្យនោះវាពាក់ព័ន្ធរឿងអីពាក់ព័ន្ធរឿងអីញាតិញោមទ្រព្យហើយទ្រព្យយើងមានអត់មានឬក៏មានហ្នឹងហើយគាត់បណ្ណានៃធ្វើប្រព័ន្ធលូឲ្យសិទ្ធិសីវលីព្រះអង្គនេះទៀតមាននឹងឯងញាតិញោមមានពីក្រៅមធ្យមងុំយើងមានពីខាងក្នុងចឹងប្រវត្តិរឿងរ៉ាវព្រះសីវលីនឹងលើកឡើងជាទីជ្រះថ្លាចឹងចង់ចម្រើនពរញាតិញោមថាកាលព្រះសីវលីលោកមកបដិសន្ធិនៅក្នុងគោនៃពមេដាហ្នឹងញាតិញោមម្ដាយហ្នឹងគឺបើថាទៅប៉ះចង្រុកស្រូវស្រូវហ្នឹងគេបាមដែលអស់ណាហើយបើប្រមាណតែគាត់មកប៉ះថាសភាជនៈអីហ្នឹងដួសបាយអីបើខ្ទះអីយើងដាំតែមួយឆ្នាំងមួយខ្ទះហ្នឹង50កំប៉ុងអីហ្នឹងបើគាត់យកដៃមកស្ទាបហ្នឹងញាតិញោមដួសហើយមកមិនចេះអស់ទេដោយអីញាតិញោមដោយអំណាចបុណ្យព្រះសីវលីដែលបដិសន្ធិនៅក្នុងកហ្នឹងណាមើលប៉ុន្តែបុណ្យវាឲ្យផលហើយប៉ុន្តែសូត្របាមឲ្យដែលអត់ឲ្យលម៉ានឆ្នាំ7ឆ្នាំ7ខែ7ថ្ងៃបានប្រសូតមកនេះជាកតិមួយសម្រាប់ពិចារណាឲ្យក្នុងការដែលយើងបង្អោនចិត្តដោយសេចក្តីជ្រះថ្លាចំពោះគុណសូមឲ្យសូមណាញាតិញោមមិនសូមបានទេណាហេអញសម្បូរលៀបដោយចង់បានសម្បូរលៀបដោយសីវលីយើងព្រះសីវលីដែលលោកសម្បូរលៀបទៅបានព្រោះលោកមានហេតុបានសាងហេតុសម្បូរមកពីមុនមកមិនអត់ហេតុទេណាញាតិញោមមើលយើងស្ដាប់រឿងរ៉ាវមកតាំងពីព្រះពុទ្ធបតមុត្តរៈព្រះពុទ្ធវិបស្សីណាធ្វើទានមកហោហែរហូតមកញាតិញោមសាងពូជសាមពូជមានបានសាមពូជលៀបសការៈនឹងច្រើនដល់លោកបានកើតនៅក្នុងសាសនានៃព្រះសមណគោតមហ្នឹងក៏បានជាកំពូលលើសភិក្ខុខាងផ្នែកសម្បូរលៀបសំបីព្រះសម្មាសម្ពុទ្ធនិមន្តយាងទៅណាក៏បើព្រះសីវលីលោកមន្តទៅដែរគឺមិនខ្វះទេចង្ហាន់សំបីតែទីកន្លែងនោះមិនមានមនុស្សម្នារស់នៅក៏ដោយគឺពពួកទេវតាហ្នឹងគេចាត់ចែងចង្ហាន់ស្រេចប្រគេនថ្វាយចំពោះព្រះសង្ឃមានព្រះពុទ្ធជាប្រធានាចឹងបាន មាននាមប្រកបហៅថាលាភីណੰយតិទាំងស្រះសីវលីកំពូលលឹះភិក្ខុទាំងឡាយខាងផ្នែកសម្បូរលាភអនុមោទនា។